សូមជន់រឿងគ្មានថ្ងៃវិលវិញភាគទី7ព្រមគ្នាជាតិនេះព្រោះមានវេរីជាតិក្រោយជួបគ្នាក្នុងនាមភាំងក្តីសាអូចារ្យាចេញទៅដោយមិនភ្លេចងាកមើលចេតនាមកស្មាពេលនេះចំណូលស្លាប់ហើយចេតនាត្រូវតែខ្លាញ់មកជារបស់គេប៉ុន្តែមិនស្មានថាចេតនាមានទំនាក់ទំនងជាមួយភីរៈហើយហាក់ដូចជាស្និទ្ធស្នាលខ្លាំងទៀតបើមិនស្និទ្ធស្នាលចេតនាមិនព្រមឲ្យបរិះមកអាប់ចឹងនេះទេទាំងដែលអ្នកនៅក្បែរនាងរាប់ឆ្នាំបើចង់ប៉ះពាល់ខ្លួននាងមិនមែនងាយឡើយចេតនាតាមមើលប្អូនស្រីទឹកមុខបារម្ភនេះមិនចង់អច្ឆរិយៈរស់នៅក្បែរពួកគេទាំងនោះទៀតឡើយព្រោះដរាបណាចរិយានៅជាមួយពួកគេនាងមិនអាចធ្វើអ្វីតាមបំណងចិត្តទេនាងដឹងថាសាច់មិនព្រមផ្ដល់សេរីភាពឲ្យនាងដាច់ខាតនាងត្រូវតែរកវិធីនាំចរិយាចាក់ចេញពីពួកគេទៅរស់នៅកន្លែងណាមួយដែលពួកគេរកនាងនឹងប្អូនស្រីមិនឃើញពេលនេះគ្មានចំណូលនាងមិនមានភាពចាំបាច់ត្រូវរស់កន្លែងដែលមានភាពច្រណែនកັບសម្រាប់គ្នាព្រោះផលប្រយោជន៍ដូច្នេះឡើយចេតនាចង់បំពេញបំណងចង់ក្រោយឲ្យចំណូលដើម្បីឲ្យគេស្លាប់ទៅដោយបិទភ្នែកចិត្តធ្វើបាបមុនអងត្រាប្រោះនៃបងបានធ្វើខំធ្ងន់ចំពួងស្រីនៅក្នុងបន្ទប់លោកសូរិនចារិយាលើកចានបបរចូលមកលោកសូរិនកំពុងដេកលើគ្រែទឹកមកស្លេកស្លេកសក់ស្កូវសំប្រូងខុសឆ្ងាយពីមុនខ្លាំងណាស់លោកសូរិនធ្លាប់ជាមនុស្សរឹងមាំជាអ្នកលេងមានអំណាចមិនស្មានថាខ្លាចជាបែបនេះឡើយឆាកជីវិតមនុស្សខ្លាំងណាស់ហើយក៏មិនដែលថិតនៅជាអមតៈឡើយកើតចាស់ឈឺស្លាប់ជារឿងព្រមលិខិតដូច្នេះនៅពេលមានជីវិតគួរតែសាងអំពើល្អទើបជីវិតរស់នៅពោពេញដោយក្តីសុខមិនមែនតាំងខ្លួនជាអ្នកធំអ្នកមានអំណាចសាងអំពើខុសឆ្គងដើម្បីបំពេញតម្រូវការខ្លួនឯងទីបំផុតពេលស្លាប់ទៅក៏មិនអាចយកទៅតាមបីផ្លាក់យំលលខ្មោចទុំយំទាប្រលឹងខ្លែងស្រាំងមានគុំយំយាមលោកសូរិនឃើញចារិយាដើរចូលមកគាត់ប្រែមុខស្មៅមួយរំពេចចារិយាញញឹមអង្គចូលលើកៅអីក្បែរលោកសូរិនរួចបញ្ចុកបបោគាត់តែលោកសូរិនរុនចានចេញធ្វើអាចារ្យធ្លាក់ទៅលើអិតបៃខ្ចាលោកសូរិនងាកមុខចេញមិននិយាយអ្វីទាំងអស់ចារិយាបន្ធូរដង្ហើមធំមើលទៅលោកសូរិនលោកម្ចាស់កុំធ្វើបែបនេះបើមិនញ៉ាំបបោទេធ្វើមិនអាចលេបថ្នាំបានលោកសូរិនញញឹមទឹកមុខជូរចត់មិនស្ដីតចារិយាដែលចេញទៅឲ្យអ្នកបំរើមកសម្អាតបន្ទប់លោកសូរិនក្តាប់ដៃយ៉ាងណែគាត់មិនស្មានថាប្រមុខអ្នកលេងដូចជាគាត់បើជាធ្លាក់ខ្លួនបែបនេះមិនអាចតតាំងជាមួយអ្នកដែលមិនពេញចិត្តម៉ែទាំងដែលពេលមុនចង់ធ្វើអ្វីក៏ម៉ែស្អប់ឬមិនពេញចិត្តណ៎នេះគឺអ្នកនោះត្រូវតែស្លាប់មើលតែលោកសូរិនដូចជាមិនពេញចិត្តចារិយា
តើគាត់ខឹងនឹងរឿងអ្វីលោកសូរិនគិតក្នុងចិត្តឯងកំពុងតែចង់សងសឹកនឹងយើងមែនទេចិត្តត្រេះដែលយើងធ្វើឲ្យកូនស្រីឯងខ្លាចជាឃាតករទឹកមុខលោកសូរិនពោពេញដោយភាពសោកស្ដាយប្រពៃដែលលោកធ្លាក់ខ្លួនបែបនេះគឺលោកយល់ច្រើនណាស់ថាជីវិតមនុស្សម្នាក់ម្នាក់គឺមិនទៀងឡើយពេញមុនសង្ឃឹមលើកូនប្រុសតែគ្រប់យ៉ាងបែរជាផ្ទុយស្រឡះសាក់មិនខុសពីរូបគាត់ពេលដែលនៅក្មេងឡើយចង់បានអំណាចសុខចិត្តធ្វើអ្វីគ្រប់ចេះដើម្បីឲ្យខ្លួនឯងបានគ្រប់ចេះមិនគិតពីភាពត្រឹមត្រូវចំណងមិត្តភាពឡើយរឿងសម្រាប់លោកសារ៉ាក៏ជាគំនិតគេដែរលោកធ្លាក់ខ្លួនឈឺតាំងពីមុនពេលលោកសារ៉ាមានគ្រោះថ្នាក់ទៅទីកែពិតលោកសូរិនមិនចង់សាងបាបទៀតទេតែសាក់យកឈ្មោះគាត់ទៅគម្រាមចេតនាលោកសូរិនដឹងថាលោកខុសដែលចិញ្ចឹមចេតនាឲ្យធំដឹងក្តីតែបែរជាប្រើនាងក្នុងផ្លូវខុសទៅវិញគាត់ចាត់ទុកនាងត្រឹមតែជាអ្នកបម្រើធ្វើការបំពេញបំណងលោកមិនដែលខ្វល់ពីអនាគតរបស់នាងម្ដងណាឡើយសាក់ដើរចូលមកបន្ទប់ឪពុកមុខមួរលោកប៉ែហេតុអ្វីលោកប៉ែមិនព្រមសិញទេប្រកាសសិទ្ធិគ្រប់គ្រងក្រុមហ៊ុនឲ្យខ្ញុំប៉ែដឹងទេថាពេលនេះក្រុមហ៊ុនអេសរ៉ាកំពុងតែដំណើរការទៅមុខយ៉ាងរលូនដោយសារតែកូនប្រុសវាចូលមកគ្រប់គ្រងខ្ញុំចង់ឲ្យក្រុមហ៊ុនវារលំមិនចង់ឲ្យវាមកធ្វើជាគូប្រជែងរបស់យើងទេលោកសូរិនបន្ធូរដង្ហើមធំមើលមកកូនប្រុសប៉ែមិនតន់ស្លាប់ទេឯងចង់ឲ្យប៉ែប្រកល់ក្រុមហ៊ុនឲ្យឯងគ្រប់គ្រងអញ្ចឹងឬឯងដឹងថាការគ្រប់គ្រងសហគ្រាសមិនមែនជារឿងងាយស្រួលឡើយឯងនៅក្មេងណាស់មិនអាចកាន់ការងារធំបានទេធ្វើអ្វីមិនត្រូវឆេវឆាវឡើយអាចធ្វើឲ្យការងារយើងខូចខាតសក្តាប់ណៃមុខស្មៃប៉ែកំពុងឈឺតើអាចចាត់ចែងរឿងសហគ្រាសយ៉ាងម៉េចទៅប៉ែល្មមប្រឡែងអំណាចខ្លះហើយបើមិនចង់ឲ្យសហគ្រាសដុះរលំខ្ញុំមានសមត្ថភាពអាចដឹកនាំការងារជំនួសប៉ែបានលោកសូរិនប្តីខ្លួនចុះងាកមកចេញប៉ែអស់កម្លាំងណាស់ចង់សម្រាកចំណែករឿងប្រកលសិទ្ធិគ្រប់គ្រងចាំនិយាយគ្នាថ្ងៃក្រោយកំភ្លេចប្រាប់ចេតនាឲ្យមកជួបប៉ែល្ងាចនេះលោកសូរិននិយាយចប់បាត់ភ្នែកដេកមិនរវល់នឹងស្នេហ៍ដែលកំពុងខឹងយ៉ាងខ្លាំងគេដើរចេញទៅបាត់ទ្វារបន្ទប់អស់តំហឹងលោកសូរិនបើកភ្នែកតាមមើលកូនប្រុសទាំងទឹកមុខស្ងួតស្ងប់កម្ពីមានពិតមែនមិនចាំបាច់ចាំជាតិក្រោយឡើយគឺវាបង្ហាញឲ្យឃើញក្នុងជាតិនេះតែម្ដងនៅមុខបន្ទប់ចារិយាមើលទៅសាក់មុខស្មៃលោកម្ចាស់គាត់ថាយ៉ាងម៉េចមិនក៏បងធ្វើមុខបែបនេះស្ដាក់តបទាំងមុខមិនសប្បាយចិត្តគាត់មិនព្រមសញ្ញាផ្ទៃសិតឲ្យបងដូច្នេះបងគ្មានសិទ្ធចាត់ចែងការងារធំធំក្នុងសហគ្រាសបានទេអូនកុំខ្វល់មើលលោកប៉ែស្រួលទេកុំភ្លេចឲ្យឆ្នាំគាត់លេបផោគាត់ចាស់ហើយគិតមិនបានវិញឆ្ងាយទេមើលតើគាត់ដូចជាមានរឿងចង់ជួបចេតនាបងមិនចង់ឲ្យគាត់ជួបចេតនាទេប្រអូនដឹងហើយថាលោកប៉ែទុកចិត្តចេតនាជាងបងទៅទៀតបងខ្លាចថាគាត់វង្វេងរហូតត្រកូលគ្រប់យ៉ាងឲ្យចេតនាចារ្យាងក់ក្បាលតិចតិចមុខត្រឹងគិតសាក់ដែរចេញយ៉ាងលឿនចេតនាមិនដឹងថាបងស្រីនាងត្រូវកំណត់គ្នានឹងស្នាក់
ដោយសារការស្រឡាញ់ងប់ងល់ធ្វើឲ្យមនុស្សហ៊ានគ្រប់យ៉ាងលោកសូរិនគាត់ដឹងថាចេតនាជាមនុស្សស្មោះត្រង់គាត់ចិញ្ចឹមនាងតាំងពីតូចស្គាល់និស័យចេតនាច្បាស់ពីមុនគាត់មើលច្រឡំថាចរិយាជាមនុស្សស្លូតបូតគួរឲ្យស្រឡាញ់តែភាពស្លូតបូតរំទោសបង្កប់ដោយការលាក់បាំងកប់ចាំងជ្រៅហើយគ្មាននរណាម្នាក់អាចស្មានដឹងថាចរិយាកំពុងគិតចង់ធ្វើអ្វីនៅចំពោះមុខអ្នកដតីចរិយាជានារីគួរឲ្យអាណិតស្រឡាញ់តែគ្រប់យ៉ាងមិនដូចតែភ្នែកមើលឃើញឡើយនាងខាងដែលស្ដាក់ស្រឡាញ់ចេតនាខាងដែលចេតនាមានគ្រប់យ៉ាងល្អជាងនេះគ្រប់គ្នាកោតសរសើរតែចេតនាសម្រាប់នាងដូចជាតុក្កតាដែលគេដាក់តាំងក្នុងផ្ទះប៉ុណ្ណោះការច្រណែនក្នុងចិត្តដែលដកជាប់តាំងពីតូចធ្វើឲ្យចេតនាមានគំនិតចង់ឈ្នះបងស្រីរហូតក្រាន់តែនាងមិនបញ្ចេញព្យាយាមធ្វើជាស្លូតត្រង់គួរឲ្យអាណិតដើម្បីគ្រប់គ្នាយល់ថានាងជានារីទន់ភ្លន់នាងដឹងគ្រប់ពេលថាស្តាក់មិនបានស្រឡាញ់នាងតែចរិយាស្រឡាញ់ស្តាក់នាងមិនព្រមឲ្យស្តាក់ចាត់ទុករូបនាងត្រឹមតែជាស្រីកំដរទេឬភរិយាដែលរៀបការតាមការរៀបចំរបស់នណាទេពេលនេះចរិយាត្រូវសម្របតាមសាក់រហូតនាងមិនចង់ចំទាស់ចិត្តគេឡើយព្រោះតែភាពច្រណែនធ្វើឲ្យមនុស្សបាត់បង់ការគិតធ្វើអ្វីតាមតែចិត្តខ្លួនឯងបណ្ដោយតាមអំណាចនៃក្តីលោភលន់គ្របសង្កត់លើអាដាមកតេទៅវិញដូចជាចរិយាបែរជាខឹងបងស្រីដែលខំស្រឡាញ់និងលះបង់ដើម្បីនាងរហូតមកព្រោះតែភាពច្រណែនខ្លែងស្រាំងមានគុំយំយាមអត់បងបងគេសង្ជឹងប្រឹងគុំស្មាសរិយាតន្ទីបរៀបអស្ដង្កត់រលត់រេស្មីចាក់ចោលទ្វីបលោះបាក់សាបាក់សៃហិចហើវើរកត្រនុងចំណោបរិស័ទស្លឹកឈើឲ្យរូរយចាក់មេចេតនាអង្គុយនៅក្នុងហាងកាហ្វេរបស់នីទឹកមុខស្រងូតស្រងាត់មើលទៅភិរៈកំពុងលើកាហ្វេឲ្យភ្ញៀវតាំងពីចំណោស្លាប់ទៅភិរៈនៅកំដរនាងរហូតគេជួយនាងគ្រប់យ៉ាងធ្វើឲ្យនាងមានអារម្មណ៍កក់ក្ដៅតែក្នុងចិត្តស្រីមិនស្រឡះសោះបើថ្ងៃណាមួយភិរៈដឹងថានាងគឺជាអ្នកបាញ់ឪពុកគេឲ្យរបួសធ្ងន់មិនតាន់ដឹងខ្លួនរហូតដល់ស្លាប់ថ្ងៃនេះតើគេនៅធ្វើល្អជាមួយនាងទៀតទេនាងខ្លាចណាស់អារម្មណ៍ដែលភ័យខ្លាចបែបនេះចេតនាមិនធ្លាប់មានមកពីមុនទេសូម្បីតែពេលឃ្លាតពីចំណូព្រោះនាងដឹងមុនថានឹងមានថ្ងៃនោះគ្រាន់តែនាងមិនអាចតាំងចិត្តបានភ្លាមភ្លាមតែសម្រាប់ភីរិយពេលនេះនាងក៏មិនដឹងថាហេតុអ្វីនាងខ្លាចគេខឹងខ្លាចគេស្អប់នាងខ្លាចបាត់បង់រូបគេនាងធ្លាប់ជានារីរឹងប៉ឹងមិនខ្លាចសូម្បីតែសេចក្តីស្លាប់តែបែរជាទន់ជ្រាយពេលស្គាល់ភីរិយទៅវិញភីរិយឆ្លៀតពេលទំនេរពីក្រុមហ៊ុនមកកំដរចេតនាព្រោះនាងអណិតស្រស់ស្រីដែលនៅតែម្នាក់ឯងចេតនាប្រាប់ថាមានប្អូនស្រីតែប្អូនស្រីនៅជាមួយស្នាក់ព្រោះពួកគេចិត្តរៀបការហើយចេតនាមិនចង់កុហកភីរិយឡើយត្រឹមតែរឿងនាងបាញ់ឪពុកគេនោះនាងយល់ថាកោះធ្ងន់ចំពោះភិរៈខ្លាំងណាស់
បើភរិយាមិនចង់រាប់អាននេះដោយសារតនាងមានតំណែងតំណងជាមួយស្ដេចនាងក៏មិនខឹងគេដែរព្រោះស្ដេចជាគូប្រជែងរបស់ភរិយាសម្រាប់ភរិយាវិញគេជាមនុស្សបែងចែកខុសត្រូវទោះបីគេមិនចូលចិត្តស្ដេចហើយសង្ស័យថាស្ដេចមានចំណៃក្នុងរឿងជួលខេតកោសម្រាប់ឪពុកគេតែត្រឹមជាការសង្ស័យម្យ៉ាងចេតនាជាមនុស្សផ្សេងគ្នាដូច្នេះគ្មានមូលហេតុអ្វីកាត់ផ្ដាច់ទំនាក់ទំនងរបស់អ្នកនឹងចេតនាឡើយនរៈសង្ហាដើរមករកនាងក្រមុំរួចហុចកាហ្វេឲ្យស្រស់ស្រាយចេតនាភ្ញាក់ព្រឹសងើបមើលមុខអ្នកកំឡោះញញឹមស្ងួតទទួលកែវកាហ្វេនឹកដល់ចំណូលទៀតហើយមែនទេតើមកអង្គុយធ្វើមុខស្ងួតបែបនេះនរៈសង្ហាអង្គុយចុះក្បែរនាងក្រមុំចេតនាក្របីក្បាលតាច់តាច់អត់ទេគ្រាន់តែគិតរឿងតាច់បន្តួចយប់ហើយលោកគាត់ទៅសម្រាកខ្លះតើភិរិយសម្លឹងមុខនាងក្រមុំយ៉ាងស្រទន់ខ្ញុំមិនចង់ឲ្យចេតនានៅម្នាក់ឯងខ្ញុំបារម្ភពីនេះចេតនាដាក់ពេញកាហ្វេចុះរួចងាកមុខកិច្ចចេញពីពលើភ្នែកដែលពោពេញដោយទឹកដមស្នែងនាងមិនមែនស្អប់ខ្ពើមភិរិយឡើយតែនាងមិនស្អាតស្អប់ទទួលយកភាពស្មោះត្រង់ពីភិរិយទេនាងជាស្រីដែលមិនស្អាតស្អប់ជាស្រីដែលមានរឿងរ៉ាវអាក្រក់ក្នុងជីវិតច្រើនណាស់បាត់ដៃនាងប្រឡាក់ទៅដោយឈាមនាងរត់តែមិនអាចទទួលយកក្តីស្រឡាញ់ពីគេបានព្រោះនាងគឺជាអ្នកបាញ់ឪពុកគេដោយផ្ទាល់ត្រឹមតែគេជួយសង្គ្រោះជីវិតនាងហើយធ្វើល្អចំពោះនាងគ្រប់យ៉ាងបែបនេះនាងរួចខ្លួនខ្លាំងណាស់តាហាឆោមល្អបន្ធូរដង្ហើមធប់ខ្ញុំអរគុណណាស់ដែលលោកធ្វើល្អចំពោះខ្ញុំប៉ុន្តែខ្ញុំដឹងថាលោកមានការងារច្រើនណាស់ដែលត្រូវធ្វើខ្ញុំមិនចង់ឲ្យលោកហត់នៅជាងនេះទេភិរិយចាប់ដៃនាងក្រមុំយ៉ាងណាស់ខ្ញុំមិនហត់ទេខ្ញុំដឹងថារយៈពេលដែលយើងស្គាល់គ្នាខ្លាំងណាស់តែខ្ញុំចង់ប្រាប់ចេតនាថាខ្ញុំពិតជាមានអារម្មណ៍ល្អចំពោះនាងខ្ញុំមិនចង់ឲ្យចេតនាគិតពីឋានៈគិតពីអ្វីទាំងអស់សំខាន់ឲ្យតែខ្ញុំចូលចិត្តនាងគ្រប់គ្រាន់ណាស់តាហាបើចេតនានៅមិនតាន់កាត់ចិត្តពីចំណោបេខ្ញុំក៏មិនថាអីដែរខ្ញុំគ្រាន់តែចង់នៅក្បែរមើលថែនាងខ្លះប៉ុណ្ណោះចេតនាសំឡឹងមុខអ្នកកំឡោះភៀព្រោះគេល្អចំពោះនាងពេកហើយល្អរហូតធ្វើឲ្យនាងមិនអាចបដិសេធនឹងគេខណៈនោះភ្ញៀវហៅគិតលុយភិរិយប្រញាប់ងើបដើរចេញទៅស្រីល្អតាមមើលគេបន្ធូរដង្ហើមធំមិនឈប់ជុំហើយប្រែប្រួនប្រួនមួយជីវិតប្រខានជួបចិត្តយប់ជ្រៅភិរិយនឹងចេតនារៀបចំបាត់ហើយចេតនាដើរទៅរៀបចំកៅអីងាកមកវិញចូលក្បាលនឹងភិរិយដើរទៅជូតតុកនាងក្រមុំអង្អែលក្បាលធ្វើមុខជឿអ្នកកំឡោះប្រញាប់ទម្លាក់កំណាត់ចុះជួយមើលថ្ងៃឲ្យស្រស់ស្រីរួចផ្លុំធ្វើដូចជាចេតនានៅក្មេងម្ចាស់ស្រីល្អអស់តំណែងនៃជ័យបង្អែលភិរិយមិនចាំបាច់ផ្លុំទេទឹកមាត់ខ្ទាតពេញមកខ្ញុំហើយភិរិយសាច់ខឹករុញថ្ងៃនាងក្រមុំចេញទាំងហូចចិត្តនាងនេះមិនចេះរ៉ូមែនទិកសោះធ្វើឲ្យអារម្មណ៍រលីងធ្លាប់មើលកុនទេពេលដែលតួប្រុសជួយផ្លុំភ្នែកឲ្យតួស្រីគឺតួស្រីត្រូវបាត់ភ្នែក
រងចាំទទួលការថើបពីទូប្រុសនេះមែនអីបែបមួយលលងលលោចពេកហើយជីវិតពិតមិនដូចនៅក្នុងរឿងកុនឡាខ្ញុំមិនចូលចិត្តបែបនោះទេភិរៈងក់ក្បាលញញឹមមែនហើយខ្ញុំភ្លេចគិតថាពេលជប់នៅនាងដំបូនៅនាងជាម៉ូតូធំមានកាន់កំភ្លើងថែមទៀតពេលនោះខ្ញុំស្មានថានានីជាខេតកោស្រីដូចក្នុងកុនហើយទេតែចេតនាធ្លាក់ទឹកមកមួយរំពេចស្រីល្អងាក់មុខចេញធ្វើការបន្តភិរៈតាមើលនាងក្រមុំមុខឆ្ងល់ខ្ញុំនិយាយអ្វីខមមែនទេស្រស់ស្រីក្របីក្បាលតាច់តាច់អត់ទេបញ្ញាបត្រហាងភ្លាមទៅយប់ហើយលោកនឹងបានត្រឡប់ទៅផ្ទះពួកគេបត្រហាងរួចនាំគ្នាចេញទៅពេលនេះចេតនាជួលខុនដូស្នាក់នៅក្បែរហាងដើម្បីងាយស្រួលទៅមកភិរៈជូតនាងក្រមុំទៅខុនដូរួចទៅត្រឡប់ទៅផ្ទះស្រាប់តែមានឡានមួយបើកតាមឡានភិរៈចេតនាមើលតាមកញ្ចក់ដឹងថាមានរឿងមិនស្រួលនាងងាកមើលមកភិរៈមានឡានតាមយើងហើយបើកឲ្យលឿនទៅភិរៈបើកភ្នែកធំធំងាកមើលតាមកញ្ចក់ឡានឃើញមានឡានតាមប៉ិតមេមានឧបសង្ហាជាន់គេបន្ថែមល្បឿនយ៉ាងលឿនពូវីដកកំភ្លើងបាញ់តម្រង់ឡានភិរៈព្រោះអាងថាយប់ស្ងាត់ភិរៈបើកឡានទៅឆ្វេងស្ដាំមកដល់ផ្លូវមានមនុស្សពូវីមិនបាញ់ទេដើម្បីកុំឲ្យផ្អើគេឯងភិរៈប្រែទឹកមុខត្រឹងកិតពូវីជានណេះឬមួយជាអ្នកចង់សម្លាប់លោកប៉ាដើម្បីផលប្រយោជន៍ចេតនាងាកមើលមុខភិរៈចាំងរហ័សនាងក្រមុំជ្រួញចិញ្ចើមដោយភាពងឿងឆ្ងល់តើពួកនោះតាមសម្លាប់នាងឬក៏ភិរៈទេនាងត្រូវតែដឹងឲ្យបានថាណណាចង់សម្លាប់នេះចំណែកអ្នកដែលចង់សម្លាប់ភិរៈនាងក្រមុំដឹងច្បាស់ណាស់ថាជាណណាចេតនាមិនព្រមឲ្យលោកសូរិនធ្វើអ្វីតាមអំពើចិត្តទៀតទេនាងធ្លាប់ខុសចំពោះភិរៈដូច្នេះនាងត្រូវតែការពារគេចេតនាមិនតន់ដឹងថាពេលនេះសំបីតែលោកសូរិនក៏មិនអាចការពារខ្លួនឯងបានដែរគ្រប់ជាជាកំណត់របស់ស័កទាំងអស់ជុំហើយប្រែប្រួនប្រួនមួយជីវិតប្រត់ឋានជួបចិត្តប្រត់រួងកម្មពី